បងប្អូនយើងបាទយប់មិញបាទ Mr បាទ0010បាទនិងបាទ Mr បាទ008បាទគឺបាទបានជួបគ្នាហើយបាទ0010នឹងគឺកីឡាករបាទ Florian Wirtz បាទរីឯបាទ008បាទគឺបាទ Matheus បាទ Cunha បាទ Wirtz គឺបាទក្រុម Liverpool បាទផ្ទេពីបាទក្លឹបបាទ Bayer Leverkusen មកតម្លៃខ្លួនបាទជាង100លានបងប្អូនយើងបាទគឺ10ប្រកួតហើយបាទគឺមិនទាន់បាទមានបាទគ្រាប់បាល់បាទសំបីបាទតាមមួយគ្រាប់បាទសម្រាប់បាទ Florian Wirtz បាទរីឯបាទ Cunha បាទគឺបាទ Man U បាទផ្ទេពីក្លឹបបាទ Wolves បងប្អូនយើងបាទក្នុងតម្លៃបាទជាងបាទ60លានដែរណាបាទក៏មិនទាន់មានគ្រាប់បាល់ដែរបាទអញ្ចឹងយំមិញនេះគឺគេប៉ះគ្នាណាបងប្អូនយើងអូបាទគេចាប់ដៃគ្នាគេលើកគ្នាបាទគេប៉ះឲ្យគេដួលបងប្អូនយើងបាទអញ្ចឹងគឺអូបាទសិតតាបាទជើងខ្លាំងប៉ះគ្នា ប៉ុន្តែយ៉ាងណាបើយំមិញបាទក៏បើអបអបទៅកាន់បាទក្រុម Man U បានបបាក់បាទក្រុមហងក្រហមបាទក្នុងផ្ទះបាទនៅឯកីឡាដ្ឋានបាទ Anfield បាទលទ្ធផលបាទ2ទៅ1បាទដោយគ្រាប់បាល់របស់បាទក្រុម Man U បាទរកបានដោយកីឡាករបាទ Bryan បាទ Mbeumo បាទនិងបាទកីឡាករបាទ Harry Maguire បាទចំណែកបាទឯបាទហងក្រហមគឺបាទរកបានដោយកីឡាករបាទ Cody Gakpo បាទយំមិញហ្នឹងគឺមិនមែនជាការបាទ troll បាទតែបាទ Wirtz បាទនិងបាទ Cunha ទេបងអូយើងបាទសំបីតែបាទ Alexander បាទ Isak បាទដែលបាទហងក្រហមមកទិញមកពី Newcastle បាទក៏ត្រូវគេ troll ខ្លាំងដែរបងអូយើងបាទយំមិញនេះគឺបាទ Isak បាទធ្វើអីអត់ចេញទេបងអូយើងបាទការបាទចាប់ពី De Ligt បាទការចាប់ពីបាទ Maguire ធ្វើឲ្យ Isak គឺថាបាទស្ពៃបងអូយើងបាទស្ពៃបាទអញ្ចឹងគឺបាទដល់កបងអូយើងបាទអរគុណច្រើន។